លោកដំនេះឈីកក្រហមឆៅតែម្ដងហើយណាបាត់សាក់សពទៀតអត់មានហើយមានបញ្ញាបាត់ទឹកមិនហើយហើយឈាមងាយក៏ផ្ដុំទៀតតើគេថាភាសាអ្វីទៅខ្ញុំក៏មិនដឹងដែរចាំមើលលើក្រោយទៅមកបាយលេងតិចសប្បាយមែននេះតែយកបាត់វៃស្ដាយអើយស្ដាយសេចតាកានេះមួយនិតនេះបញ្ញាថាយើងមិនស្លាប់ពីគេនេះឃើញតើមកអូនេះឃើញតើមនុស្សតើលើអូយស្ទើរឈីមចឹងនេះបញ្ញាខ្ញុំក៏មិនដឹងដែរតែនេះមិនមែនបាត់ខ្លួនដូចលោកមុនទេតែនេះគឺណាគូវ៉ៃអោះគេនឹងមកហើយអូម៉ាយបាត់ជាហៅមែនទៅតកនេះអើយយ៉ាងមិនហៅលោកដំយើងគូលើសមីធ្វើដូចម្ដេចយើងតាមរូបគ្រូសាគេឲ្យធ្វើមុនតាមប្រពៃណីទៅតែយើងសឹកតទៀតមិនអីមិនអីល្អតាយើងមិនគូទុកសមីបែបនេះទេចាំចាក់ខ្ញុំតាមរស់សាច់ញាតលោកដំធ្វើការទៅណាគឺតកតើឯងគឺជាអ្នកណាលោកដំខ្ញុំរៀបចំរួចហើយអូហើយចំនោះហើយខ្ញុំក៏បានយកគេទៅពេទ្យដែរគេគឺអស់គ្រឿងក្នុងបាត់មែនហើយមិនមានជំងឺអីតទៅសោះហើយទៅវិញគេសិតមានដូចណាហើយបន្តមកទៀតគឺជាអ្វីបន្តមកគឺឃើញស្នាមខាមកត្រង់ពោះហាអូយគិតកូននេះពិតជាសាហាវមែនចឹងលោកដំធ្វើត្រង់ហើយនិយាយគេទេមកខ្ញុំនេះអាឡូជ្រាបសួរខ្ញុំបញ្ញាកញ្ញាស្រីសាស្ត្រកំពុងនិយាយចាខ្ញុំនេះឲ្យជាប្រលិះឲ្យមើលតើអីដែរឥឡូវនេះគូមានគេស្លាប់ទៀតហើយហាថាម៉េចហើយនៅទីណាទៅនៅចិត្តកន្លែងសួនស្នេហ៍នោះអញ្ចឹងខ្ញុំអរគុណហើយណាអញ្ចឹងបានហើយចាំខ្ញុំទៅមើលសពនោះបាទបាយបាយលោកដប់ឯងចាំខ្ញុំនៅទីនេះហើយខ្ញុំទៅមើលសាក់សមផ្លែលីកតាមស្លាប់ទៀតហើយអញ្ចឹងបញ្ញាឯងទៅទៅខ្ញុំនៅទីនេះហើយThank you.
មួយហើយនឹងមានអាបទៀតខ្ញុំនិយាយមែនបងជឿតើទៅមួយខ្ញុំទៅអូឆែមកចិត្តកោនេះសហើយមែនដល់ដាក់តាំងពីនេះទៅអូយក្តៅណាស់អូយក្តៅណាស់អូយក្តៅណាស់សម្រាប់ការគាំទ្រទស្សនាសូមកុំភ្លេចចុច Subscribe ដាក់ស្នាមដង Like វីដេអូតុក្កតាខ្មែរដើម្បីទទួលបានវីដេអូថ្មីៗមុនអេបាយបាយ